នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូដល់ក្នុងព្រៃនោះគឺលំបាកណាស់លោកតាឈឺចាប់ផងតក់ស្លុតផងពេលដែលបានមកដល់ផ្ទះវិញអញ្ចឹងខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយណាស់ទីនេះពិតជាផ្ដល់សុភមង្គលខ្លាំងណាស់កន្លែងនេះហើយដែលខ្ញុំហើយនឹងមកដនធ្លាប់រត់លេងបលែងគ្នាហើយនឹងផ្ដល់ភាពកក់ក្ដៅខ្លាំងណាស់ណ៎នេះចៅនៅនគរទៀតអើបើពេលនេះមានគាត់ប្រហែលជាសบายរីករាយណាស់លោកតាបាននេះថាចៅនៅទៅនគរនេះដល់ពីទៀតហើយលោកតាតាមពិតទៅខ្ញុំនៅទៅនគរគាត់ដដែលបើមានគាត់ប្រហែលជាសบายណាស់ចៅបើសិនជាពីនេះមានក៏មិនដូចជាពីមុននោះដែរណាប៉ុន្តែទោះជាយ៉ាងណាក៏ចៅនៅតែចង់ជួបគាត់ដែរលោកតាចៅអើយកាត់ចិត្តទៅចៅនៅផ្ទះនេះទៅហើយតាមិនបានលើកខែចៅទីព្រោះអេតាត្រូវបញ្ញត្តិត្រឡប់ទៅផ្ទះវិញណាអញ្ចឹងតាមិនបានមើលខែចៅទេបាទលោកតាសូមអញ្ជើញសុំជើញលោកតាតាទៅសិនហើយណាបាទក្នុងផ្ទះរបស់ខ្ញុំហេតុអីបានជាស្ងាត់ខ្លាំងម្ល៉េះស្រាញ់កូនគេណាចាំម៉ាក់ខ្ញុំក៏គិតអញ្ចឹងដែរម៉ាក់ស្ដាយណាស់ដែលមួយរយៈមុនកូនចូលច្រឡំជាមួយនឹងគ្នាធម្មតាទេម៉ាក់ប្តីប្រពន្ធណាគឺតែងតែមានរឿងប៉ះទង្គិចគ្នាអញ្ចឹងហើយម៉ាក់គ្រាន់តែចង់ប្រាប់កូនថាពីដើមមកវ៉ាន់ឌីគេចិត្តទលាញណាស់មើលតែបងគេធ្វើដាក់គេដល់ថ្នាក់នឹងហើយណាគេនៅតែលើកលែងឲ្យបងគេទៀតខ្ញុំដឹងថាតាំងពីយើងមិនទាន់ខ្លាចជាប្តីប្រពន្ធគាត់គឺជាមនុស្សចិត្តល្អតែក្រោយមកគាត់ក៏ប្រែប្រួលតើមានរឿងនេះកាត់ឡើងតើដឹងថាខ្ញុំនេះធ្វើឲ្យគាត់ប្រែប្រួលស្នេហាពិតជាធ្វើឲ្យមនុស្សខ្វាក់ភ្នែកមែនខ្ញុំដឹងបងវ៉ាន់ឌីគាត់ស្រឡាញ់ខ្ញុំខ្លាំងពេកតែធ្វើឲ្យគាត់ភ័យភ័យរហូតដល់លែងមានទំនុកចិត្តខ្លួនឯងតែពេលនេះកូនបានជួបជុំគ្នាវិញហើយចាប់ពីពេលនេះទៅសុភមង្គលគ្រួសាររបស់យើងត្រឡប់មកជាល្អវិញហើយ
ខ្ញុំគួរឲ្យសោកស្ដាយបន្តនេះ